ប្រជាពលរដ្ឋនៅភូមិប្រការគ្មានទឹកស្អាតប្រើប្រាស់ស្នើអាជ្ញាធរជួយដោះស្រាយប្រជាពលរដ្ឋរស់នៅភូមិប្រការប្រមាណជាង50គ្រួសារស្នើសុំអាជ្ញាធរមេត្តាជួយដោះស្រាយបញ្ហាតបណ្ដាញទឹកស្អាតឲ្យពួកគាត់បានប្រើប្រាស់ផងដោយសារបច្ចុប្បន្នក្នុងភូមិនេះគ្មានទឹកស្អាតនិងគ្មានប្រព័ន្ធលូបង្ហូរទឹកកខ្វក់នោះទេលោកមានមឿននិងលោកស្រីវ៉ាហៀបដែលជាប្រជាពលរដ្ឋរស់នៅក្នុងភូមិប្រការសង្កាត់ព្រៃសរខណ្
nâng khá tiết chí ấn đông pra tòa khuôn bộ quật châm nay thạ vi ca chán xâm rạp tinh tắc sát khnông mùi lán bà hài l bây cúp đâm lái buôn mơn riêng tờ pram mơn riêng bẹp con bánh hà này bộ quật có thlop tờ xua đâm nâng bì a nhà thoa mô lật thán sẵn cắt mà đong hai mà đong tiết bọn tay a nhà thoa sẵn cắt bàn trâm chlai prap thá bàn đạc sàn tờ hai bà chìa bà rốt kháng lơ lực lang mần to thà bộ quật mặc ruộng nơi khnông phùm bà ca này chì chán chân à mọc hai nơi mần toàn miên tắc sát nô tì ប៉ុន្តែបរិយនៅក្បែរនោះទើបតែមកសាងសង់សោះបែរជាមានទឹកស្អាតប្រើប្រាស់គ្រប់គ្រាន់ចំណែកពួកគាត់មិនភ្ជាប់ទឹកស្អាតឲ្យប្រើនោះទេប្រជាពលរដ្ឋដដែលលើកឡើងបន្ថែមថាកន្លងមកប្រជាពលរដ្ឋប្រមាណជាង ពលរដ្ឋក្នុងមូលដ្ឋានបានប្រើប្រាស់ជាថ្មីម្ដងទៀតប្រជាពលរដ្ឋរស់នៅភូមិប្រការក៏បានសំណូមពរដល់អាជ្ញាធរពាក់ព័ន្ធសូមមេត្តាពន្លឿននិងមានវិធានការជួយសម្រួលក្នុងការអភិវឌ្ឍមូលដ្ឋានពួកគាត់ផង GPS ទឹកស្អាតនិងប្រព័ន្ធលូបង្ហូរទឹកកខ្វក់ TNM ទូលទស្សន៍អនឡាញដំបូងគេនៅកម្ពុជា